ចូលកាន់កម្មវិធី Field Organizer បន្ទាប់មកយើងចូលបាត់ដែលយើងចង់ធ្វើជា ringtone តែយើងចូលយកបាត់មួយនេះចុចលើសញ្ញាទៀនបន្ទាប់មកយើងចុចលើពាក្យ Open In ហើយអស់មកក្រុមចុចលើពាក្យ Save to Field ហើយចុចលើពាក្យ Save វានឹង Save ទៅកាន់ Field របស់យើងតោះមកចូលទៅក្នុងកម្មវិធីដែលធ្វើ ringtone ឬកម្មវិធី GarageBand ហើយចុចលើរូប micro ហ្នឹងមកបន្ទាប់មកវានឹងលោតរូបចឹងចុចលើសញ្ញានេះបន្ទាប់មកចុចលើសញ្ញាបូកទូចមួយតោះមកចុចលើពាក្យ Section A ហ្នឹងយើងបើកវា automatic ណាហើយតោះមកចុចលើសញ្ញាខ្សែកោងមួយនេះហើយយើងចូលឡើង browse item from the field app ហើយយើងឃើញប័ណ្ណដែលយើងបើកមកមិញហ្នឹងនេះហើយតោះមកយើងចុចលើវាទៅវានឹងបានមកដល់នេះវានឹងលោតឲ្យហើយយើងសកាត់លើប័ណ្ណហ្នឹងមកសកាត់យើងស្ដាប់ចឹងក៏បានដែរហើយយើងសកាត់វាមកអស់មកហើយប៉ុណ្ណឹងវាចេញជាប័ណ្ណជំនាញហ្នឹងហើយយើងអាចចុចលើសញ្ញានេះមកវាលោតចេញពាក្យ My Song ចុចលើពាក្យហ្នឹងមកបន្ទាប់មកយើងសកាត់នៅលើរូបហ្នឹងវាលោតចឹងមកយើងចុចលើពាក្យ Share ចុចលើពាក្យ Share មកចុចលើពាក្យ Share ហើយយើងចុចលើពាក្យ Ringtone ចុចលើពាក្យ Ringtone ហ្នឹងយើងចុចពាក្យ Continue ហើយទៅកន្លែង My Song នោះយើងអាចដូរឈ្មោះបានយើងចង់ដាក់ប័ណ្ណឈ្មោះប័ណ្ណជំនាញក៏បានចង់ដាក់អក្សរអីក៏បានដែរតែទៅចិត្តយើងយើងសេមកយើងដាក់ Suga Song ហើយចុចលើពាក្យ Export ថាបងវានឹងដើរទៅកាន់ Ringtone របស់យើងចុចពាក្យ OK ហើយចូលទៅកាន់ setting ទៅមើលគាត់យើងមើលកន្លែង sound របស់យើង sound ដល់នេះចូលឡើង ringtone ណែអ្នកបាត់ Suga Song ខ្ញុំបានបើកវាមកមិញចូលមកកាន់ ringtone យើងហើយអាចដាក់បានអរគុណច្រើន